លឺទេអ៊ំ លឺ OK ចុះខាងនេះលឺទេ អត់ ខ្ញុំមើលខ្ញុំមើលតិចទៀតខ្ញុំយកហើយខ្ញុំទៅធ្វើតែសំឡេងណា បាទ អត់សិនខ្ញុំធ្វើឲ្យវាលឺចេញឲ្យឲ្យវាលឺសប្បាយចិត្តហ៎ បាទ អានៅខាងដែលអត់លឺអត់លឺប្រហែលឆ្នាំហើយ អូអត់លឺនេះ បាទ ហើយពីរបីខែណា អត់លឺពី3ខែតែបើធ្វើអារបស់ដែលមិនអត់លឺពី3ខែឲ្យលឺក្នុងរយៈពេលខ្លីអូ ដោយសារជាអ៊ំហើម ហើម វាហើមអ៊ំធំទេអ៊ំ បាទ វាអ៊ំ អីគៀន អានោះអាចទៅជាអ៊ំ តិច ដោយសារអ៊ំត្បាល់ហ្នឹងរុញវាទៅក្នុង អូ ធំណា ធំ បាទស្លាស់ជីដងអញ្ចឹងណា ទៅវិញដែរ យើងយើងត្រូវព្យាបាលការបកគោរូបនេះឲ្យត្រឡប់មកដូចដើមឲ្យវាស្រស់ដូចហ្នឹងណា បាទ អញ្ចឹងប៉ុន្តែឥឡូវអាចរលកសំឡេងចូលទៅបានណា បាទ អាចស្ដាប់ឮជាងមុនណា បាទ ប៉ុន្តែវានៅហឹងខ្លះខ្លះដោយសារវាហើមវារលាក បាទ ឥឡូវខ្ញុំធ្វើតេស្តសំឡេងសិនណាតេស្តសំឡេងលឺអត់ លឺមុន លឺទេ លឺ លឺខ្លាំងជាងមុន បាទ អេដោយសារតែខាងនេះវារលាក បាទ អញ្ចឹងយើងព្យាបាលការរលាកហ្នឹងទៅវានឹងប្រសើរទៀតណាក្តារគ្នាគាត់នៅទៅបងអ៊ំលឺច្បាស់ច្បាស់ហើយច្បាស់ជាងមុនឆ្ងាយអ៊ំច្បាស់ជាងពាក់កាសឬក៏ច្បាស់ជាងមិនទាន់ពាក់កាស ច្បាស់ជាងពាក់កាសហ្នឹង អានេះបើសិនជាយើងខុសបើពីពីយើងមិនទាន់ពាក់កាសឥឡូវអាចជាពាក់កាសលឺជួយបានច្រើនណាស់ វាពាក់កាសហ្នឹងដំបូងដាក់ទៅប្រហែលជាមួយខែដំបូងហ្នឹងគឺវាស្រួលផុតមកលែងលែងលឺបណ្ដោយ លេងលឺឥឡូវលឺវិញហើយ លែងលឺវិញ លឺដូចខាងនោះហើយ បាទ លឺច្បាស់ណាស់ប៉ុន្តែវាអត់ទាន់អស់ទៅដោយសារសាច់អមលីហើយវានៅមានអាចជាតិនៅប្រឡាក់អាចជាតិទៀតណាអញ្ចឹងចាំមើលខ្ញុំព្យាយាមបើសិនជាអាចបើកបានទាំងអស់ល្អប៉ុន្តែវាឈឺបើសិនជាអាចបើកបានទេខ្ញុំឲ្យថ្នាំព្យាបាលកុំឲ្យវាលាកមកវាហើម បាទ ចាំវិជាហ្នឹងចាំខ្ញុំមកយកបន្ថែមទៀតប៉ុន្តែឥឡូវខ្ញុំព្យាយាមយកថ្នមថ្នមបំផុតចឹងមិនឥឡូវប្រឡាក់ទៀតនេះក្តារជាងនេះនៅវាអត់ទាន់ដាច់ទេ បាទ តិចនេះល្អអាខាងនោះធ្លាយអញ្ចឹងហ៎ បាទ ចុះបើយើងស្ដារបានឥឡូវប្រើបានវិញបាទគឺបើសិនយើងយើងលេខ1ដល់លេខ10ជួយលេខប៉ុន្មានបង អូចូល10បង 10 10លើ10ហើយយើងមើលជាគាត់ដោយសារគាត់ធ្លាប់ត្បាល់អត់សោះត្បាល់បាទទៅវាមានការឆ្លងមេរោគរលាកហើមជារំជា ចង់មកចា ចាប់ បោស្ទល់ បាទ ចា ខ្លានោះច្បូតសៃញៀនបងខ្ញុំផ្ដាស់ជួបអាហើមបងពីក្រោយមានទឹកដក់ស្បោស្បោដែរចុះលាកដឹងទៅជា នេះបានហៅថាអាណាព្យាបាលដែលមានការយល់ដឹងកូនរបស់គាត់អាយុ3ឆ្នាំគាត់បានរុញអាចតិចទៅកឹបនឹងកដាលតិចយើងឃើញមានដុំខ្មៅខ្មៅនៅកឹបនឹងកដាលតិចគ្រោះថ្នាក់ណាស់បងប្អូនអាណាព្យាបាលខ្លះគាត់ព្យាយាមឆ្កឹះយកចេញដោយខ្លួនឯងបណ្ដាលឲ្យមានការមុតធ្លុះធ្លាយក្រដាសតិចតាមពិតទៅមិនមានការឈឺចាប់អីទេដោយសារគ្រូពេទ្យបានប្រើថ្នាំស្ពឹកប៉ុន្តែដោយសារតែកុមារគាត់មានអារម្មណ៍ភ័យខ្លាចគាត់ស្គត់តែពីយំ បងប្អូនអ្នកខ្លះធ្លាប់ឆ្កឹះឆ្កៀលរនត្រចៀកកូនដោយខ្លួនឯងហើយបងប្អូនអ្នកខ្លះធ្លាប់ធ្វើឲ្យមុតត្រចៀកកូន បងប្អូនណាបើសិនជាមានបញ្ហាអញ្ចឹងអញ្ចឹងសូមមកជួបក្រុមគ្រូពេទ្យជំនាញដែលនៅជិតលោកអ្នកបំផុតហើយបើមិនដឹងទៅណាទេអាចទំនាក់ទំនងមកក្រុមគ្រូពេទ្យរបស់យើងតាមរយៈលេខ Telegram ដែលមានភ្ជាប់នៅក្នុង profile ឥឡូវយកចេញដោយសុវត្ថិភាពហើយ។